លោកអឹងស៊ីឈុនអគ្គនាយកក្រុមហ៊ុនទឹកស្ព្រីងប្រូវីដាស្ងាត់ស្ងាត់បើកភោជនីយដ្ឋានម្ហូបបែបជប៉ុនជាមួយចុងភៅចំណានចំណាននិងបទពិសោធន៍រាប់ឆ្នាំព្រឹកថ្ងៃសុក្រទី19ខែកក្កដាឆ្នាំ2024លោកអឹងស៊ីឈុនអគ្គនាយកក្រុមហ៊ុនទឹកស្ព្រីងប្រូវីដានិងក្រុមគូសាបាននិមន្តព្រះសង្ឃជាពិសេសព្រះអង្គគូសុភាពសូមមន្តដើម្បីប្រោះព្រំសំលៀបសំជ័យបើកដំណើរការហាងថ្មីដែលមានឈ្មោះថា Hankesu Omar Kaដែលជាសាខាដំបូងស្ថិតនៅទីតាំងក្រោយផ្សាររាត្រីបង្កក់ផ្លូវលេខ616សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញលោកអឹងស៊ីឈុនអគ្គនាយកក្រុមហ៊ុនទឹកស្ព្រីងប្រូវីដាបានប្រាប់ទូទាស់អនឡាញ TeamM ថាការបើកភោជនីយដ្ឋានលក់អាហារបែបជប៉ុនអូម៉ាកាសេនេះក្នុងគោលបំណងចង់ឲ្យបងប្អូនរស់នៅក្នុងប្រទេសកម្ពុជាដោយមិនចាំបាច់ធ្វើដំណើរទៅឯបរទេសដើម្បីទទួលយករសជាតិដើមទេនៅទីនេះភោជនីយដ្ឋាន Hankesu Omar Kase បានធានារក្សារសជាតិដើមបែបជប៉ុន 100% និងបានជ្រើសរើសនៅគ្រឿងផ្សំដ៏ល្អដើម្បីផ្ដោតសំខាន់ពីសុខភាពរបស់អតិថិជនចុងក្រោយនេះក្នុងនាមខ្ញុំបាទអឹងស៊ីឈុនជាអគ្គនាយកក្រុមហ៊ុនទឹកស្ព្រីងប្រូវីដានិងជាម្ចាស់ភោជនីយដ្ឋាន Hankesu Omar Kase សូមថ្លែងនៅអំណរអគុណចំពោះអាយដាមលោកជំទាវក្រុមគូសាបងប្អូននិងមិត្តភ័ក្តិទាំងអស់ដែលបានចំណាយពេលអញ្ជើញមកភ្លក់អាហារបែបជប៉ុន 100% នេះភោជនីយដ្ឋាន Hankesu Omar Kase គិតពីរសជាតិដើមគិតពីសុខភាពជូនបងប្អូនអតិថិជនប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ